វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងចាកុមារីកំសត់ម្នាក់ឈ្មោះភៀសរីកុលអាយុ12ឆ្នាំជួបហេតុអកុសលទៀមជាប់កាយយ៉ាងដោយសារតែគាត់កើតជំងឺដោះសាច់កាច់ចម្លែកបង្កការឈឺចាប់រាល់ថ្ងៃស្ទើរតែទ្រាំលែងចង់បានទៅហើយស្ដែងចេញដោយក្តីអាណិតអាសូរជាពន់ពេកខណៈដែលកុមារីរូបនេះកំពុងរស់នៅជាមួយបងស្រីរីឯគ្រួសារបងស្រីទៀតសោតពុកគ្មានលទ្ធភាពចំណាយលុយព្យាបាលជំងឺក្មួយស្រីខ្លួនដែរហេតុដូច្នេះហើយទើបបងស្រីនិងប្អូនស្រីដ៏កំសត់នេះក៏សុំប្រណម្យដៃចាគាត់ថាគាត់សុំវរទទូចណាសុំមេត្តាពីអ្នកមានចិត្តសប្បុរសគ្រាន់ជួយទំនុកបំរុងការព្យាបាលជំងឺទាំងពួងកុំឲ្យប្អូនស្រីមានការឈឺចាប់កាន់តែខ្លាំងបងស្រីជីដូនមួយរបស់គាត់នោះមានឈ្មោះថាចាបងស្រីជីដូនមួយប្អូនស្រីកំសត់ដែរឈ្មោះស្រីកាហ្នឹងបានថ្លែងនៅថ្ងៃទី3ថ្ងៃនេះផ្ទាល់ទាំងសំឡេងក្តុកក្តួលព្រួយបារម្ភប្រាប់របស់ប្អូនស្រីថាប្អូនស្រីរបស់គាត់មានជំងឺមហារីកដល់សាច់កាចនេះជាង1ឆ្នាំទៅហើយចាកាលពីដំបូងឡើយប្អូនស្រីរបស់គាត់មានផ្ទុកចាជាស្រីគឺគាត់បានផ្ទុកមេរោគអេដអូបាទបាទដែលមានឆ្លងពីម្ដាយរបស់គាត់ដោយបានលេបថ្នាំបង្ការក្នុងដំណាក់កាលទី1ហើយក្នុងរយៈពេលជាង1ឆ្នាំមុននេះគាត់មានអាការៈចេះតែស្គមទៅស្គមទៅទៅបណ្ដាគាត់មានមកពិនិត្យសុខភាពនៅមន្ទីរពេទ្យបងស្រីជីដូនមួយរបស់ប្អូនស្រីកំសត់នេះបានបញ្ជាក់ទៀតថានៅការពិនិត្យនោះលោកគ្រូបញ្យលបញ្ជាក់ថាឈាមរបស់ស្រីកុលបានសាំនឹងជំងឺអេដដំណាក់កាលទី1ហើយក៏បានឲ្យក្មួយរបស់គាត់លេបថ្នាំពញាដំណាក់កាលទី2បន្ទាប់ពីលេបថ្នាំដំណាក់កាលទី2នេះប្អូនស្រីរបស់គាត់ក៏ចាប់ផ្ដើមឈឺថ្មីជាបន្តបន្ទាប់ក្រោយពីគាត់បានផ្សំថ្នាំឲ្យលេបនឹងបាត់អាការៈឈឺចាប់នៅលើថ្មីហ្នឹងហើយបាត់ឈឺបាត់ឈឺបាត់ប៉ុន្តែក៏ចេញជាការដោះសាច់នេះតែម្ដងហើយគាត់ក៏បាននាំសិកលទៅមន្ទីរពេទ្យគន្ធបុប្ផាដើម្បីព្យាបាលក្រោយមកអាការៈសិកលហ្នឹងក៏ដូចជាមិនបាត់ហើយកាន់តែពិបាកទៅពិបាកទៅហើយក៏មានភាពពិបាកជាមួយនឹងលទ្ធភាពហ្នឹងក៏គ្នាគ្មានខ្សត់ខ្សោយអញ្ចឹងហើយក៏សូមមានតែម្រាមដៃ10ចាហៅថាសូមអង្វរលន់តួដល់ទៅកាន់សប្បុរសជនដែលលោកមានក្តីមេត្តាហើយសប្តាហ៍ថ្ងៃនេះក៏សូមបញ្ជាក់ថាអសយដ្ឋានរបស់ជីដូនមួយភាសៃកលនោះស្ថិតនៅក្នុងសង្កាត់ទឹកលោកទី2ខណ្ឌទួលគោករាជធានីភ្នំពេញយើងនឹងទេគឺលេខទូរស័ព្ទ010 80 82 63ចាអាចតេតងទៅកាន់កូនបានដើម្បីជួយជាទឹកចិត្តក៏ដូចជាជួយជាចូលរួមចំណែកគាត់ហើយឃើញថាគាត់ឈឺមួយឆ្នាំដំបូងឡើយគាត់ថាឈឺថ្មីហ៎និយាយរួមគាត់កូននឹងគាត់មានទុកមេរោគអេដូចគាត់គិតយកប៉ុន្តែគាត់កើតនេះគាត់ថាលេខឆ្នាំប៉ះបាទប៉ះថ្មិញហ្មងគាត់និយាយទៅគាត់ឈឺថ្មិញចាឈឺបាត់ឈឺបាត់ហ្នឹងក៏ទៅពេទ្យហ្នឹងពេទ្យហ្នឹងឲ្យញ៉ាំថ្នាំទៅពេទ្យបាត់ទៅពេទ្យញ៉ាំទៅវាបាត់មួយរយៈទៅវាឡើងវិញខ្លាំងហើយដល់ឥឡូវនេះគឺទៅជាការដោះសាច់ទៅវិញដោះសាច់មួយរៀងមកទៅជាຕົកយូរគេហៅថាជំងឺមហារីកហើយអញ្ចឹងណាអញ្ចឹងពេលណាឈឺពេលណាមានឈាមពេលមានអីពេលយើងដាក់ថ្នាំមិនបាត់ត្រូវតែរហ័សរហួនទៅមន្ទីរពេទ្យឬក៏ទៅពេទ្យណាដែលនៅជិតបង្កោយដើម្បីព្យាបាលកុំឲ្យមានបញ្ហាកើតឡើងធម្មតាទេតែតំបៅយើងតំបៅជើងយើងបើយើងមិនព្យាបាលទុកយូរយូរទៅជាមហារីកហើយអាហ្នឹងប៉ុន្តែឥឡូវនេះគាត់មហារីកមកជាហៀងមុខហើយហ្នឹងការឈឺចាប់របស់គាត់ឈឺដាស់លោកអើយយើងគ្រាន់តែមុតឡាមតន្តិចនឹងយើងស្រែកប៉ុណ្ណឹងអើតម្រាំគាត់ឡើងប៉ោងភ្នែកឥឡូវស្មាទុះភ្នែកមកជាហៀងបាត់បាត់ទេនោះចា៎បាទមើលអត់ឃើញទេយើងច្រមុះឡើងវាចអើយបងអូនស្រីបងអូនស្រីបាទបងអូនស្រីគឺបងអូនស្រីមានផ្ទុកមេរោគអេដដំណាក់កាលទី2ទៀតអញ្ចឹងស្នាប់ទៅគឺអាណោអាធំខ្លាំងមែនទែនសម្រាប់ជីវិតរបស់គាត់តែគាត់បានឆ្លងពីម្ដាយរបស់គាត់ទេទៅតោងជំងឺអេដហ្នឹងបាទអញ្ចឹងសម្រាប់សប្បុរសជននៅលោកមានក្តីមេត្តាករណានោះចាស់សូមអាចតាកតោបញ្ជាក់លេខទូរស័ព្ទម្ដងទៀតបាទសូមជើញចាស់010 80 82 63ចាលេខរបស់គាត់ផ្ទាល់បាទអញ្ចឹងបាទថាបងប្អូនណាចង់ចូលរួមចំណែកអាចតាមរយៈទូរទស្សន៍អនឡាញ TNM ក៏បានអាចតាមរយៈលេខទូរស័ព្ទកញ្ញាសធីវីដែលផ្សាយជូនអំបញ្ញមិញក៏បានបាទឬក៏តាមរយៈណាក៏បានដែរបាទតាមរយៈខ្ញុំក៏បានដែរលេខទូរស័ព្ទខ្ញុំ012 69 66 79បាទលេខរបស់ខ្ញុំហើយមួយខ្សែទៀតគឺ098 23 68 99បាទលេខខ្ញុំមួយខ្សែទៀត